កលហត្ថាថ្វាយមកគុំមេនមរិមទាំង10បានលើកផ្ដុំអនក្រាបយ៉ាងទៀបរៀបប្រះសិរសីចំពោះបដិជគុណម្ចាស់គ្រប់ព្រះអង្គក្នុងលៀមជាសង្ឃអធិបបដិក្នុងយុទ្ធយំប្រលប់បាយរាត្រីអឺអងេយសំប្រគេននឹងជូនសម្ដីដើម្បីក្រន់នឹងកំដរអារម្មណ៍ដោយគោលបំណងបងនិទានដែលបានជ្រៀងកាលពីមុនមកយប់ក៏ប៉ុន្តែរៀបរាប់មិនត្រង់តាន់គ្រប់អលោភិរៈកិច្ចដល់មកខ្ញុំលើកមកបន្តជាបន្ទាប់សូមរៀបរាប់បន្ទាប់មិនសមបើសិនណាមានការផន់ច្រឡំមេត្តាអនុញ្ញាតដល់រូបខ្ញុំបើសមមិនសមសូមត្រាប្រណីខានតវយូដែរចំនួនមួយខែមួយជ្រៀងម្ដងហើយមិនទាន់ដឹងតាណាផងដូចជាប់ថ្ងៃមុនមួយរាត្រីអលោចូលមកថតបន្តក្រៃមិនល្អសុំអធិស្ឋៃមិនថាតែបត់ជំនៀងខ្ញុំអីបើទោះខ្សែគោខ្សែកបីតដាច់ហើយតដូចជាមកបីលេងអីបើមានកដឹមកដុំតែធម្មតាការអ្នកជ្រៀងតែងតែខំប្រឹងទៀងប្រឹងផ្ទាត់ពីយប់បីមុនក៏ដឹងប្រកាសហើយក៏លាក់ទុកម្ដុំពេលនេះខ្ញុំប្រាំងករណាលើកមកសារជាលៀបយ៉ងបន្តបន្តដោយសំរុំមេត្តាដល់ខ្ញុំអ្នកជ្រៀងដែលជ្រៀងក្នុងរឿងក្នុងបញ្ញាជាតិដងឆក់អំពីកំណើតព្រះពុទ្ធមិនតាន់នៃបានត្រាស់ប្រកាសព្រះអង្គទូលជាតិដតីដតីបើចឹងសូមត្រង់ត្រាប់ស្ដាប់វិចារក៏ពូលីពេចខ្ញុំករណាសូមជូនវិចារប្រគេនសំដីសំដែងបន្តសាច់រឿងយកមកផ្សំគ្រឿងដល់ហើយខ្លីខ្លីរឿងទេវ័នកុមារដែលជាបុត្រស្ដេចផែនដីនៅក្នុងនគរបរិណសីកាលពីពេលមុននោះម្ចាស់ថ្លៃព្រោះអីភៀសខ្លួនចោលស្រុកដោយសារតែមានន័យយៈម្នាក់ជាយៈក្នុងព្រឹក្សាបានចាប់ទីប្របីដាបរិយកុមារបានយល់សេចក្តីក៏នាំគ្នានឹងបងប្អូនភៀសខ្លួនទៅចូលទៅព្រៃនាំគ្នាជិះលើខ្នងមនោមីទៅស្ងំក្នុងព្រៃព្រឹក្សាលោកពេញវ័យរស់នៅក្នុងព្រៃមានគេចុះចូលអើយ
ឡូវពេលនេះព្រះអង្គប្រមូលដែលជាពួកអ្នកបរិវារមានពិធាធោយ៉ាង4អ្នកក៏ចិត្តល្អវាយខ្លួនធ្វើជាសេនាហើយមកពួកទៀតខ្លាឃ្មុំមួយចំណោមទៀតគឺក្រុមពួកស្វាយបានហើយចូលត្រឡប់មកព្រះនសីជាសេមារបស់ក្សត្រាពីបុរាណបានរៀបចំច្បាំងអត្តជាមួយនឹងយៈដែលខ្លែងខ្លាយលោកអើប្រែកាឡាធ្វើជាប្របីដាមនុស្សជាមួយនឹងម្ដាយហើយព្រលៀងក៏មិនបានយល់សេចក្តីតែពេលនេះដែលបានមកដល់ស្រុកមានការកើតការអុកឡុកដោយពឹងកំផន់ដែលជាយៈពិតជាធัวទាំង4ឲ្យត្រៀមខ្លួនតាំងពីថ្ងៃបានយកសារទៅអយៈដែលតម្លាក់ខ្លួនធ្វើជាពវក3បានទៅធ្វើសង្គ្រាមជ័យលន់យៈត្រូវបរាជ័យសូនសង្ខៃបាត់ទៅហើយនាំពលនាំសនាចូលប្រាំងប្រាបានសានសុខអត់ពីស្ដេចឪពុកយៈក៏ត្រូវចូលមកអុកឡុកមកស៊ីមនុស្សច្រើនពេកក្រៃដល់ពេលសម្រាប់យៈទើបដាក់ត្រកទឹកអស់ភ្ញាក់ភ័យលឿនចំជាតិជាភ័យអាខ្លះរត់ទៅពួនក្នុងទឹកមានអាខ្លះរត់ចូលទៅក្នុងព្រៃថ្ងៃដែលកណាធ្វើសង្គ្រាមជ័យអស់មរាត្រីរួចមកហើយឥឡូវចាប់តអំពីនឹងជាប្រៀបអោយដឹងប្រគុណម្ចាស់បន្តពីនឹងយ៉ាងមិនខ្លះយើងជាម្ចាស់ទឹកម្ចាស់ដីពួកពលអីរីទាំងអស់ទាំងកមុំទាំងកំឡោះទាំងនិមឺនទាំងរាជទាំងមន្ត្រីបានរៀបចំអោយទេវ័នក៏មកឡើងក្រុងសេមាជំនួសពួក3ប្រជានរិះសុកសួស្ដីអត់មានភ័យទៅមុខទៀតទេកាលដែលយ៉ាក់ប្រែកាឡាធ្វើជាបីដាបាត់មនុស្សសាអស់ច្រើនពាន់អ្នកអ្នកស្រុកឆ្ងល់ដល់ថ្នាក់ស្គីហើយលោកមិនអោយបែកគ្នាទេនាំទាំងអស់ចូលបរិយទេវ័នកុមារនឹកឃើញថាធម្មតាស្ដេចគ្រងផែនដីបើសិនគ្មានមហេសីតើបានអីតពូជបួយមួយយ៉ាងទៀតសពថ្ងៃប្រជញ្ញ20ឆ្នាំមកហើយអើយលោកអើយតែព្រះអង្គមិនស្ងាត់ស្ងៀមឡើយញាណគួរភ្ញាសេមាជាមួយប្រមេតដាហើយនឹងប្អូនស្រីព្រមទាំងអនុជថ្លៃដែលជាប្រស្វាមីឲ្យគ្រប់គ្រងនៅនឹងទឹកដីខ្សាត់ថ្លៃស្ដេចយាងទៅរកមហេសីឯប្រទេសក្រៅដោយយល់ថាជ្រើសរើសនារីឈប់ដល់ដីហើយម្ដងហ្នឹង
ទេវង្គកុមារជីកខ្លងកាលណាតាំងហោះវឹងឆ្លងសមុទ្រ2សមុទ្រ3ដោយស្វាស្វែងរកព្រះនជ័យនៅស្រុកទេអត់មានស្រឡាញ់ទេប្រហែលជាព្រះអង្គមិនពេញបតីចង់ស្វែងរកនារីដែលពិតពិតហៅថាបញ្ចពិតកល្យាណីបានកន្លងទៅប្រហែលចំនួន7ថ្ងៃទៅដល់ទឹកដីនគរមួយទៀតនាមឈ្មោះនគរកោស័យរតខ្លំសំដងខ្លួនតកត្រង់ស្ាយដោយផ្កាតកួនជួនឆ្នាំនេះទៅបតែពេញវ័យសេវ័នក៏មកដែលគង់លើមនោមីបានទៅដល់ឃើញអុសយានមួយក្រៅប្រាសាទជ័យស្ដេចមន្ទីបចុះដីទៅសម្រាប់កាយអងលោកអើយមានឃើញផ្ទះនៅជាប់សួនអធានមានដូនចាំងម្នាក់អើយទេវ័នកុមារក៏ចូលទៅដល់កាលណាអស់លើថ្ងៃនេះទេវ័នកុមារបានស្នាក់នៅជាមួយយាយពេលព្រះរាមឃើញក្រងផ្កាទ្រង់បន្ទូលសួរថាម្ចាស់ថ្លៃតើលោកយាយប្រក្រងផ្កាធ្វើអីយាយក៏រាយរាប់ប្រាប់តាមដំណើរថាជាដូនក្រងសពថ្ងៃថ្វាយម្ចាស់ស្រីនៅលើដំណាក់ទេវណ្ណរាជាបានស្ដាប់ចាក់ដែលបានសម្រាក់នៅជាមួយយាយថ្ងៃក្រោយយាយចាប់ផ្កាមកក្រងកាលណាលោកថាលោកយាយឲ្យខ្ញុំសុំក្រងជំនួសវិញដើម្បីថ្វាយដល់ម្ចាស់ស្ត្រីឲ្យត្រង់បានដឹងយ៉ាងក៏ប្រគល់កំរងផ្កាឲ្យទេវ័នកុមារចាប់ផ្ដើមក្រងអើយលោកអើយមានក្បូរក្បាច់រចនាល្អខ្លាំងផងគឺវាប្លែកពីដៃយាយបានស្អាតកាលណាក៏ហុចផ្កាឲ្យដូនចាស់នាំទៅថ្វាយប្រនាងកេសរាយ៉ាងលះនាងនៅគង់លើប្រាសាទជ័យមានកំពស់ដល់7ជាន់មានតូចទៀបដូចគាត់យើងអីបានកាលជាឲ្យនៅប្រាសាទ7ជាន់ពីព្រោះស្ដេចជាប្រវោ3ថាឃើញកូនស្រីវាល្អលើសគេណែមិនថាគេមិនថាខ្ញុំមានកូនកមុំដេកមិនសុខសពការទៅថ្វាយធីតាយ៉ាងបែកដែរមានការហោហែមិនតទៅទៀត
នាងឃើញថាកំរងផ្កានេះប្លែកពីថ្ងៃមុនហើយស្អាតមានក្បោក្បាច់គ្រប់គ្រាន់ក៏តែចាប់ផ្លាប់ពេញប្រតិសួរថាយាយដូនប្រាប់ឲ្យខ្ញុំដឹងខ្លួនកំរងផ្កានេះប្លែកពីរាល់ថ្ងៃកាលពីម្សិលមិញມັນអញ្ចឹងដល់មួយថ្ងៃនឹងល្អពេកក្រៃមិនចាំងមិនហ៊ានលាក់លៀមអីក៏ទូលម្ចាស់ក្ត្រីតាមត្រង់ថាមានកំឡោះម្នាក់ស្អាតដល់ឋានៈចេះខ្ទេចសង្ស័យដល់កូនតាកពូលពេជ្របានចេះក្រងផ្កាទីនឹងវិញបានមកសំណាក់ដល់នឹងផ្ទះប្រកាសជាចេញច្បាស់ដឹងឈ្មោះថាมันមានជាបុត្រប្រជារាសដតីជាបុត្រព្រះមហាក្សត្រគ្រប់គ្រងសម្បត្តិភិរិយនសីបានរៃរ៉ាប់ប្រាប់ឈ្មោះមកដល់យាយតាបានាមសពថ្ងៃទេវ័នកុមារក្រណ្ដែបានលឺឈ្មោះទេវ័នទុកចិត្តមិញមិនតន់ល្មមប្រគុណម្ចាស់ក្រណ្ដែលឺឈ្មោះបើទៅជាអារម្មណ៍នឹងផ្ដេសផ្ដាសក្នុងអារម្មណ៍កើតអីគេហៅថាកើតក្តីស្នេហានឹកថាប្រហែលជាគូព្រេងហើយអាយុ20ឆ្នាំចំយដោក្មេងមានចាស់កឃឺនដូចថាចំបៃព្រះនាងក៏មានចិត្តប្រាថ្នាអើយរួននយោបាយទៅចិត្តផ្ទះយាយនឹងលបមើលប្រះកុមារដែលឋានៈនៅជាយូរថ្ងៃតើមានរូបឆោមលំពណ៌យ៉ាងណាខ្លះនាងរកទៅយោបាយដើម្បីទៅចិត្តផ្ទះយាយក្រែងជួបភ័ក្រចង់ឲ្យបានឃើញជាក់ឥឡូវទើបតែឃើញត្រឹមស្នាដៃដូច្នេះនាងគិតថាតលាមេដាតលាប្របីដាតលីសួនអធានបានកលាសារាមានការអីនាងឆ្លើយថានៅក្នុងវាំងជ័យកូនអបសុកពេកក្រៃមលាបំមេដាលាប្រវោ3ថ្ងៃនេះសុំចេញទៅលេងសួនច្បារអើយនៅសួនអូធៀនប្រកាសជាមានខ្យល់ឱកាសអើយមេដាបៃដាបានឮច្បាស់ក៏អនុញ្ញាតឲ្យបុត្រីកូនអើយទៅក៏ទៅចុះប៉ុន្តែពលៀងជូនទៅទាំងអស់ព្រមទាំងពលសេនាដតីដតីពួកពលៀងថែខាងក្នុងពួកទេហ៊ាននោះថែខាងក្រៅពួកអ្នកបំរើក៏បានទៅហៅមេបញ្ជាគេមកឲ្យពេញដីហើយហោមអមដំណើរជូនទៅលេងសួនអធានស្រីពេលព្រ
ឹកព្រះហៀមរៀនលោកតាយាយអើយទឹកតារះថ្ងៃផុតមកលើអើយដូនចាស់ក៏បានរ៉ៃរ៉ាប់ប្រាប់ថាព្រះធីតាចេញកំសាន្តទេវ័នក៏មកព្រះអង្គក៏បានដឹងរឿងរ៉ាវចាំលបមើលម្ចាំងស្ត្រីនាងមកដល់សួនរជានកាលណាដាក់វិធាននការពួកពលៀងទាំងអស់ថាបងបងលេងតបែងសบายចុះឥឡូវយើងទាំងអស់លេងឲ្យចេះចោះបងស្រីស្រីលេងបិទពួនបងឯងទាំងអស់គ្នាបិទភ្នែករៀងខ្លួនកុំឲ្យបើកភ្នែកមើលខ្ញុំអីខ្ញុំរាក់រត់ទៅពួនទលាក់ខ្លួនឲ្យចាំបងឯងបើកមុខដើររកចោះពលៀងសบายនាំគ្នាបិទមុខទាំងអស់នេះចំតែគ្មានដឹងខ្មោចអីដល់ឃើញគេបាត់មុខគ្រប់គ្នាប្រណាងលីលាសណ្ដៅផ្ទះយាយអែបក្បែរផ្ទះទទួលពេលនោះទេវ័នកុមារនៅនឹងលើផ្ទះបើកបង្អួចផ្លេតកលេចឃើញម្ចាំងស្ត្រីសពបតីទៅវិញទៅមកអើយនាងយល់ថាអ្នកមានបញ្ញាឬក៏គ្មានអើយតាមរូបសម្ផស្សស្អាតមានទៀនប៉ុន្តែខ្លាចមិនឆ្លាតឆ្លៀសវៃបើយ៉ាងអញគិតចោតប្រស្នាមិនបាច់និយាយមិនបាច់ស្ដីគ្រាន់តែធ្វើកាយវិការបើឆ្លាតឆ្លៀសវៃអាចដឹងអ្វីអ្វីពីអញទាំងអស់អើយអញមិនដឹងអាម៉េចស្រាប់តែយូរម៉ងពលៀងនោះមិនដឹងទៅរយណាសមានពួនក្នុងសួនផ្កាអត់ដឹងថាមនុស្សជាតិជាងតែយាយអូជាកាសល្អរមងមានកំឡោះនៅក្នុងនឹងផងគាត់តែជាជគ្នាចង់ឆ្នាំបបរីមានយាយម្នាក់ដែលខែរសាគឺអ្នកដែលក្រងកំរងផ្កាថ្វាយម្ចាស់ស្ត្រីអត់មានឃ្លាតពីណាអីម្ចាស់ស្ត្រីដល់ណាគាត់ក៏ដល់ហ្នឹងអូយសវណ្ណកេសរាទាញផ្កាមួយទួងពីដូនចាស់អើយអើយធ្វើទឹកចិត្តដូចជាស្រឡាញ់ណាស់ចាប់ផ្កាកាន់មកដល់ដៃហើយចេញជាប្រាថ្នាគោលើផ្កាមកកំបិលជុំវិញខ្លួនស្រីតែមុននឹងបង្វិលផ្កាជុំវិញប្រះសេរសីស្រីថាផ្កា3-4គ្រូកសិនខ្សិតគ្រូកផ្កាឈូកកំពុងតែក្រពុំជាប្រាថ្នាគួរឥឡូវស្ដាប់ខ្ញុំហើយចាំដោះប្រាថ្នានឹងផងកុំចងំអីមើលផ្ដាច់គុណម្ចាស់អង្គណាចេះដោះប្រាថ្នាពីតាយបៃអីអ
ត់មាននិយាយអត់មានស្ដីគ្រាន់តែកាន់ការបាននៅដៃស្រីថាបនឹងជើង20គ្រូថាបកាបនិត្រាចោលមើលមាត់បង្អួចទេវ័នក៏មកព្រឺពោះព្រួចនេះជាប្រាថ្នាបញ្ញាស្រីទេវ័នក៏មកក៏ត្រង់បានដឹងងើបលើវងគួរឲ្យសង្ស័យចុះគេងើបលើមានការអីហើយអូនម្ដីប្រាប់ឲ្យច្បាស់ផងឥឡូវចង់សួរថាពេលថាផ្កាជាប្រាថ្នាគួរវាធ្វើអីទៅប្រគុណគ្រប់អង្គបាឆ្លើយត្រូវយកនឹងកណាឲ្យ20អាប់ចប់កាលណាក៏ប្រវល់ផ្កាជុំវិញខ្លួនមុនដំបងសូមទូលព្រះអង្គគ្រប់អង្គឲ្យគ្រប់ចំនួនមុនដំបងចាប់ប្រវល់ត្រឹមស្មារបស់ខ្លួនទី1ម្ចាស់ថ្លៃទី2បានប្រវល់ដល់កដល់ទី3ប្រវល់ដល់ចកាទី4មកដល់ប្រអស់កាលណាទី5ដល់ចមោះទី6ដល់ប្រស្រីទី2ដល់សេរសាគ្រប់7ជុំកាលណាដាក់កាមកក្រមធ្វើហើយថាផ្កាម្ដងទៀតម្ចាស់ថ្លៃផុចផ្កាទៅឲ្យយាយហើយក៏ដើរចេញទៅនេះជាប្រស្នាដែលថាផ្កាបានន័យថាខ្ញុំឆ្លៃអ្នកដែលបំវល់ផ្កា7ជុំនឹងត្រូវដឹងជាថានាងនៅលើប្រាសាទជាន់ទី7ឡើងខ្ពស់សន្ធិហើយក៏ថាផ្កាមកសាទៀតរួចស្រេចក៏ហុចទៅឲ្យយាយប្រាថ្នានេះឲ្យដឹងតែក្តីថាតាក់ទួងយាយបានទៅជួបគ្នាទេវៈអ្នកមានបញ្ញាដឹងថានរីព្រមព្រៀងហើយអត់មានពាក្យសួរអត់មានពាក្យឆ្លើយដឹងប្រាថ្នាគួរហើយខ្សឹបប្រាប់មនុមីហ៊ានជំនិះដែលជាក្បាលអស់ពីខ្លួនគឺក្បាលរាជសីថាក្នុងពកដាលរាត្រីសូមមនោមីជូនខ្ញុំទៅជួបព្រះនាងហើយបានជម្រាបដល់ដូនចាស់ដែលព្រះអង្គដឹងច្បាស់នៃប្រាថ្នាដែលប្រនាងបានថើបផ្កាបានន័យថាបកលស្នេហាដល់ខ្ញុំហើយយាយកំភៃដែលនាងបំវល់ផ្កា7ជុំឡើងទៅលើថានាងនៅប្រាសាទខ្ទង់ខាងលើ7ជាន់ឯនោះសពថ្ងៃហើយដែលនាងថើបផ្កាទៀតហុចទៅឲ្យយាយបានន័យថាឲ្យខ្ញុំតាក់ទងជីដូនដូនចាស់បានដឹងច្បាស់ថាអបាយចឹងប្រាថ្នានឹងយ៉ាងនឹងទេក៏អត់មានខាត់ដែរព្រោះគេស្នេហាគ្នាតាំងពីថ្ងៃឲ្យជាប្រាថ្នា
ដឹងថាទេវន្តកុមារជាបរោះឆ្លាតឆ្លៀសវៃគាត់បានរៃរាប់ប្រាប់ថាហោះមើលអាបង្អួចខាងលើប្រលៀងបិចំហោះទ្វាបង្អួចចាំបាច់ចាំភ័យឯចំណាយបែកនាងសវណ្ណកេសរាលុះរាត្រីបង្អួចប្រាសាទជ័យបើបួនជ្រុងបាក់កណ្ដាលត្រៀតកាលណាទេវ័នក៏មកគង់ក្នុងពាជីហោះឡើងពីប្រធាននីឡើងទៅដល់កពូលប្រាសាទជ័យអាចន់ខាងលើបំផុតបានឃើញកត់បង្អួចប្រាសាទបើកវាលសន្ធិបានយាងចូលទៅដល់ឃើញវងពលៀងដែលខែរសារាល់ថ្ងៃដេកលក់សន្ធិគ្មានណាដឹងខ្លួនម្នាក់ការដេករបស់ស្រីស្រីលាក់បាំងធ្វើអីគ្នាមិនដឹងទេបើតាមពិនិត្យមិនគួរសមដែរប៉ុន្តែនឹងទេវ័នកុមារគេសាងបារមីបើចំលើកពូលពេជ្របែបញ៉ាំខ្ទេចទាំងរាត្រីបានចូលទៅដល់ទីទៀនសៃកលៃម្ចាស់ស្ត្រីកំពុងតែផ្ទុំអើយបានដាស់នាងដឹងប្រឹងឆ្លេឆ្លាប្រវាសួរថាម្ចាស់អើយមានមិនទូលប្រាប់ខ្ញុំឲ្យច្បាស់តើម្ចាស់មកពីណាទេវន្តឆ្លើយទៅវិញថាខ្ញុំមិនដឹងមកពីណាពីណីនាងសួរទៅចោះព្រះរាជកុមារនាងទៅណាទៀតសារជាថ្មីទេវន្តឆ្លើយទៀតតែខ្ញុំមិនដឹងអីធ្វើឲ្យស្រីសួរម្ដងពីរដងអើយដែលខ្ញុំម្ចាស់បានសួរថាព្រះរាជកុមារឆ្លើយថាមិនដឹងមានន័យយ៉ាងម៉េចទៅពាក្យនឹងប្រាប់ខ្ញុំឲ្យដឹងមកម្ចាស់ថ្លៃព្រះអង្គបានឆ្លើយប្រាប់ទៅវិញថាដែលខ្ញុំឆ្លើយថាមិនដឹងមកពីណាដែលខ្ញុំមកកើតមនុស្សក្នុងសពថ្ងៃមិនដឹងមកពីទេវតាឬមកពីឋានរុកអារឿងមិនដឹងគឺរឿងអញ្ចឹងទីណាសវណ្ណីដែលសួរមកទៀតថាចោះសំណួរទី2សួរថាព្រះអង្គយាងទៅណាទៅណីព្រះអង្គថាមិនដឹងអីតើមានន័យយ៉ាងណាទៀតទេវ័នកុមារឆ្លើយថាការមិនដឹងព្រោះខ្ញុំនៅជាមនុស្សនឹងងប់ពីមនុស្សទៅមិនដឹងទៅស្រុកអីមិនដឹងទៅប្រែតឬទៅនរកចំបយមបបាលចាប់ខ្ញុំទៅគក់ម្លឹងប្រមាណឆ្នាំបានលៀងជើងដៃទើបលៀងបានយល់ថាប្រុសនិមលឆ្លាតឆ្លៀវៃចាប់ផ្ដើមសួរសារជាថ្មីដោយពាក្យសម្ដីសភាពទន់ភ្លន់
បពិតប្រាំងកុមារស្ដេចយាងមកពីនគរណាប្រាប់ខ្ញុំម្ចាស់អើយប្រមេតាប្របីតានាមអវ័យខ្លាំងហើយស្ដេចយាងមកនឹងមានការអីទើបទេវ័នកុមារឆ្លើយថាបងជាស្ដេចគ្រប់គ្រងក្នុងនគរបរិញ្ញស័យបៃតាឈ្មោះប្រមត្តអង្គស័តថ្លៃប្រមេតតាជាស្រីឈ្មោះមេលាឈ្មោះវឹមមេលាប៉ុន្តែអង្គបរិយាជាប្រកោណាជាប្រវោ3ត្រយៈខោខោឈ្មោះនន្តយៈបានចាប់តបាក់ស៊ីមសល់អីរៃរ៉ាប់ប្រាប់រឿងតាំងពីភៀសខ្លួនចេញពីបូរីទីសងំក្នុងព្រៃអស់3ឆ្នាំដែលគោលបំណងប៉ងមួយនឹងអើយប្រាប់អូនឲ្យដឹងរឿងរ៉ាវចុះអើយបើសារនៅវ័យជាកំឡោះក្រងនគរអត់មហេសីបានតែខ្ញុំខំស្វែងស្វត្តរកបញ្ញពិតកល្យាណីអឡូវជួបហើយកុំប្រកែកអីសុំត្រីយាងទៅជាមួយបងអើយហើយអូនសរសេរជាអក្សរាថ្វាយប្រមេតាប្របីតាឲ្យត្រង់ដឹងអើយសូមកុំឲ្យព្រះអង្គមានប្រតិខឹងពីព្រោះថ្ងៃនឹងចង់ទៅតាមប្តីទៅតាមតរេះបញ្ញាធិតាដែលបានឆ្លាតឆ្លៀសវៃនាងក្តុកចិត្តគិតចង់ភ័យប៉ុន្តែពិចារណាបន្តិចទៅថាមិនមានរកប្រុសណាដតីឲ្យបានស្មើដៃលោកប្រុសនឹងឡើយបញ្ញាថាអញអើយចិត្តស្រឡាញ់អត់មានស្អប់ពើយបតាមពាក្យចាស់ថាស្រឡាញ់គ្រប់ដប់អត់ខ្វះមកក្របតណាអីហើយនាងគិតថាអត់មានប្រុសណាស្មើម្នាក់សោះបើសិនតែមានជាបុរសនៅប្រទេសអញសពថ្ងៃតែមិនមានឆ្លាតឆ្លៀសទេនាងក៏មានចិត្តស្នេហ៍ដែរអត់ប្រកែកទេចាប់បិចមានកដាស់នឹងធំតិចចាអក្សរាទាំងរាត្រីសុំថ្វាយបង្គំលាប្រមេតាប្របីតាក៏តាមបកូនណាទេវ័នកុមារពរិញ្ញស័យអោយប្រមេត
ដាប្រវោ3កំព្រួយប្រតិគង់ឲ្យសុកចោះហើយសូមព្រះអង្គទ្រង់ចាំ7ឆ្នាំកូនត្រឡប់មកវិញហើយកុំឲ្យមានព្រួយប្រតិឡើយកូនសូមទៅរស់ជាមួយប្រស្វាមី7ឆ្នាំវិលដែរមកជួបអ៊ូម៉ែក្នុងនគរកសៃរតបុរីរួចស្រែកសុកចិត្តយាងទៅតាមប្តីបានន័យថាបង្រត់គ្នាទាំងអត្រៀតទៅទាំងពីរក្សត្រាក្សត្រីគង់ក្នុងមនោមីហោះកាត់អាកាសអើយផ្លូវវិញឆ្ងាយសម្បំណាស់ហោះ7យប់7ថ្ងៃបានសុខសាន្តទាំងអស់គ្នាអត់ឧបសគ្គទេកាលដែលនាំគេចេញពីទឹកដីមកដល់ចិត្តនគរបរិញ្ញស័យអើយបន្ទាបចុះដីនៅចុងនគរអើយមានដើមជ្រៃនោះយ៉ាងធំដុះសុំត្រុំបែមាត់ទឹកមេឃសាខាល្អសន្ធឹកស្ដាច់ក៏បន្ទាបចុះដល់ដីដោយមានគោលបំងងថាចូលសមានំនៃមឿនសពមុខមន្ត្រីព្រមទាំងរៀងពជានុបរិញ្ញស័យឲ្យធ្វើជាក្បួននឹងហែមកយកមហេសីដើម្បីអសំតាមកិត្តិយសចុះកាលណាមានបន្ទូលថាអូនសំឡាញ់មិនយូរប្រមាណទេបន្តិចបងវិលវិញឥឡូវសុំអូននៅលើដើមជ្រៃបងទៅយកក្បួនដង្ហែមកទទួលសវណ្ណីអង្គសុកចិត្តនៅចាំប្តីស្ដេចគង់មនោមីចូលបរិញ្ញស័យបានសុខសានអើយក៏ថ្វាយបង្គំទូលប្រមាទដែរថារកគ្រួសារបានហើយម្ចាស់អើយប្រមាទណាអខ្លាំងសម្បំណាស់ព្រមទាំងប្អូនទាំងពីរទាំងប្រពន្ធប្តីទ្រង់ឲ្យរៀបចំក្បួនដង្ហែគលរេក៏បញ្ញាប់បញ្ញាល់ណាស់ដែរព្រោះតែកាន់តែល្ងាចថ្ងៃក្បួននឹងហែតទៅក្រឹកក្រែងមានរឹងស្នែងមានរទេះគោមានរទេះក្បីបជានរះច្រើនក្រាស់ក្រៃដើម្បីទៅទទួលប្រនាងនៅក្បែរមាត់ស្ទឹងអើយទេវ័នក៏មកកាលណាដែលឃ្លាតចេញទៅ
តពីដើមជ្រៃដើរតាមផ្លូវនាងនៅតែអង្គឯងក្បែរមាត់ព្រៃពេលនោះក៏មានយក្សមួយកំពុងតែព្រឺកំពុងតែព្រួយកលេសសកម្មទាញជើងទាញដៃយក្សនឹងអត់គ្រួសារប្រាថ្នាថ្ងៃនេះដើររកប្តីមិនដឹងចលបល់កាច់អីមិនជួបតាចាប៉ីកុំអីបានជួបយក្សនឹងថ្មងស្រាប់តែមកដល់ចិត្តដើមជ្រៃឃើញមនុស្សស្រីជីកលើនឹងយក្សដល់តែឃើញអញ្ចឹងសួរថាទេនាងឯងមកពីណាទៅឯណាហើយឈ្មោះអីមើលប្រាប់យើងឲ្យច្បាស់សវណ្ណកេសរាភ័យខ្លាំងណាស់យក្សសំឡុតសួរក្បែរព្រៃបាយរាយរាប់ប្រាប់ថានាងរាយការប្រាប់យ៉ាងឃើញហើយមិនបាច់ថាសាដានទៀតអីសវណ្ណកេសរាប្រាប់យក្សសារនៅលើចុងជ្រៃយក្សមានទឹកប្រតិថាគិតលោកលីយកប្តីនាងនឹងឲ្យតល់តែបានដល់លឺនឹងរាយការអញ្ចឹងស្រាប់តែធួជាខឹងសន្ទុះដី5ដៃអីគេតកញ្ញោលូកទៅចាប់នៅលើដើមជ្រៃគេជេរតែផ្ដេសតែផ្ដាស់ជេរអីសពគេសពខ្មាស់ថាមិនឯងកាច់កាលគេណីនឹងគឺជាប្តីរបស់អញណៃលួចស្រឡាញ់មកប្រហែលថ្ងៃទាំងចាប់ទាត់អត់ត្រាប្រណីធ្វើឲ្យសវណ្ណកេសរាស្រីអើយបាត់ស្មារតីសលប់ឈឹងសូន្យអើយយក្ខិនីឃើញសលប់ស្មានថងប់ទៅវិញចោលទៅមិននៅក្នុងព្រៃទេឬទៅប្រងក្នុងទឹកទលេនាងធ្លាក់ទៅក្នុងទឹកទាំងថ្ងៃហើយគណីយក្សាប្រែកលាធ្វើជាសវណ្ណខេសរាស្រីឡើងគួយមេឈើដដែលដូចកាលប្តីដាក់ទុកពីថ្ងៃឲ្យនៅតែនឹងអេអស់លោកអើយដែលទៅហើយសវណ្ណកេសរាទៅទើនឹងស្ពានយាយតាពីរអ្នកនេះគាត់ធ្វើស្ពានចុះទៅទលេជាក់សម្រាប់ដងទឹកឬមុជទឹកក្តីទាំងពីរយាយតាកំពុងតែមុជទឹកស្រាប់តែលឺសន្ធឹកប្រងប្រងចុងស្ពាននាងទៅដល់កន្លែងនឹងទៅក៏មានភ្ញាក់ដឹងខ្លួនមានស្មារតីក៏កិហៀមឮអស្ចារ្យឮមកដល់លោកតាឮមកដល់លោកយាយ
គាត់បានលឺហើយទៅប្រពន្ធប្តីដឹងថាមនុស្សស្រីកំពុងតែលងទឹកទាំងពីរទាំងយាយទាំងតាប្រវាយជួយស្រង់ឲ្យបានរួចខ្លួនឡើងមកលើគោកឲ្យបងប្អូនបានសាកសួរសពសេចក្តីលៀងមកពីណាទៅឯណាបានមកលងទឹកមកទាំងថ្ងៃបើកុំតែមានស្ពានតាស្ពានយាយកុំអីមិនដឹងដែរដល់ទៅណាទេប្រណាំសវណ្ណកេសរារៃរាប់ប្រាប់យាយតាគ្រប់រឿងទាំងអស់អើយទាំងយាយទាំងតាក្នុងពេលនោះដឹងរឿងរ៉ាវអស់ក៏យាងម្ចាស់ស្រីទៅសំណាក់នៅផ្ទះអាត្មាខំប្រឹងថ្នមទាំងតាថ្នមទាំងយាយបាននៅជាមួយតាយាយសុកសួស្ដីទុកតំណឹងសិនលោកម្ចាស់ថ្លៃមកនិយាយពីទេវ័នក៏មកវិញដល់ដើមជ្រៃសាខាឃើញធីតានៅកន្លែងដដែលអើយក្នុងចិត្តក៏ត្រេកអរក្រែលប៉ុន្តែដល់សាខាងក្រោយគួរឲ្យឆ្ងល់ក្រៃពេលដែលនឹងចុះពីដើមជ្រៃកាលណាដូចជាបាត់សេចក្តីស្នេហាជាអហិយព្រះអង្គចេះតែឆ្ងល់ក្នុងបតីថាចោះដែលនាំមកពីបរិយហេតុអីស្រឡាញ់បាត់មុខមិនបានសម្លក់ពេកអត់ហ៊ានព្រិចភ្នែកអស់មួយអាទិត្យដល់ម្ដងនឹងមិនក៏ខូចចិត្តទៅជារសាប់រសល់អត់បែតីប៉ុន្តែមកដល់ហើយត្រូវមានការយាងធីតាចុងពីដើមជ្រៃនឹងហែសណ្ដៅប្រសាទជ័យទាំងហែទៅហើយអលោកប្រុសស្រីឡើងប្រសាទជ័យថ្វាយបង្គំព្រះមេដាមេដាក៏មិនដឹងពលទាំងអស់ក៏មិនដឹងឃើញអញ្ចឹងទទួលស្គាល់ផ្លាប់រៀបចំយ៉ាងប្រញាប់នៅក្នុងប្រសាទជ័យដោយឡែកទៅទេវ័នក៏មកបាត់ស្នេហាតណ្ហាតណីបាត់ដោយគ្មានចិត្តមេត្រីទៅជាស្ងៀមបាត់អហិអត់ប៉ះដៃអត់ប៉ះជើងទៀតយប់នឹងមិនប៉ះយប់ស្អែកមិនប៉ះយប់ទី3គឺនៅមិនប៉ះទេវតាថែរសាធ្វើតែឆាត់បានដឹងច្បាស់មកពយលក្នុងរាត្រីយប់ទី3ឲ្យព្រះអង្គដឹងក្នុងយប់ដឹងទេវតាថាបើព្រះអង្គចង់ជួបមហេសីឲ្យស្ដេចសង្ឃសាលារកមើលនារីណាដែលចេះទេសនាទៅកំភិតភ័យនោះនឹងបានជួបហើយអង្គក្សត្រថ្លៃថាតែប៉ុណ្្នឹងដើរចេញឲ្យទេវ័នក៏មកបានយល់សេចក្តីព្រឹកម៉ោង8ចាត់ឲ្យជាងសង្ឃសាលា
ខាងចុងព្រះនគរធ្វើបានល្អគ្រប់ចំនួនតាឡាននោះឯងមានទ្វារ4គ្រប់ទិសទាំង4កុំអោយខ្វះអីហើយអោយប្រកាសដើរបោគង់រកនារីណាដែលចេះទេសនាថ្វាយប្រចាក្រីអោយមាស1000តម្លឹងបន្តតិចអីលេង2ល្អអាកជើធំធំអ្នកដើរបោគង់ខំស្ពាយមាសដើរពេញប្រទេសរកអ្នកចេះធអអើយអត់ទេដៃអត់មានណាមួយនិយាយតអត់ហ៊ានមកសំដែងធေါ်ថ្វាយប្រចាក់ក្រីព្រោះគេប្រកាសតោគងអញ្ចឹងថាបើណាចេះសំដែងធေါ်ថ្វាយព្រះអង្គឲ្យគេបានដឹងគេនឹងជូនមាស1000ដំឡឹងដោយផ្ទាល់ដៃហើយគ្មានណាចេះធေါ်គឺគេហៅមកនៅបាត់ស្ងាត់ស្ងៀមមកហើយដល់គម្រប់គ្រប់7ថ្ងៃក៏ដល់ចិត្តផ្ទះយាយផ្ទះតាប្រាណនាងបានលឺសំដីដឹងថាក្សត្រថ្លៃកំពុងតែកាត់រោគើយទើបនាងក៏ឡើងមកសັບប្រាប់តាសັບប្រាប់យាយថាជំរាបទៅអស់លោកទាំងអស់នឹងចោះតាខ្ញុំចេះទាំងអស់សូមកុំភ័យខ្ញុំនឹងតនីទៅសំដែងធေါ်ថ្វាយខ្សាត់ថ្លៃក្នុងថ្ងៃដែលដាំងពេលកំណត់ជ័យតាលឺចឹង1000ដំណឹងមានតិចណាអូសាប់តាសាប់ខ្សៀវគ្នាណាមងទៅនិយាយតែតាអូយមិនប្រុសអីមិនប្រុសអីមិនប្រុសអីយើងលេងភ័យចាប់តាំងពីនេះយើងលេងក្រ1000តម្លឹងកំពុងទៅស្ពាយមកឡើងទន់កពួកមន្ត្រីបានចេញទៅដល់រៃរ៉ាប់ប្រាប់ថាចៅខ្ញុំនៅកុំុំចេះធေါ်ចេះមានន័យចង់សួរមេចង់សួរវិដីចង់ដឹងរឿងអីតែងសំដែងបានទាំងអស់ពួកអ្នកបោគងឬប៉ុណ្ណឹងអើយ1000តម្លឹងជូនយាយតាអើមានតែប្រមាថចិញ្ចឹមយូរឯណាមកគិតទៅចិញ្ចឹមបានដល់7ថ្ងៃស្រាប់តែមាស1000តម្លឹងឈ្នួលធំបង្មឹងងាយរកបានឯម្ចាស់ថ្លៃបានតូចធំបានបកលមាសតឲ្យតាយាយវិលទទួលស្ដាច់ផែនដីស្អែកมอง8ត្រូវសំដែងធតែទេវន្តកុមារចាត់វិធានការមិនឡើងគង់លើសាលាសំដែងទេអើយធ្វើដំណាក់នៅខាងក្រៅគេព្រ
ព្រោះមិនទាន់ចង់ឃើញភក្ត្រាអ្នកសំដែងធေါ်អីប៉ុន្តែมันឆ្ងាយប្រមាណទេជម្រាបឲ្យដឹងហេតុប្រហែលចម្ងាយ20ម៉ែត្រយើងវាស់ដីហើយចាត់ចែងឲ្យពួកនិមឺនសពមុខមន្ត្រីពួកសៅជ័យស្រីស្នំទាំងអស់ឲ្យរៀបចំអាសនៈសម្រាប់តម្កល់អ្នកសំដែងធေါ်ហើយក៏ចាត់ចែងរឹងស្នែងយ៉ាងល្អឲ្យមកអញ្ជើញសវណ្ណកេសរាស្រីបណ្ឌិតអង្គអត់ដឹងថាសវណ្ណកេសរាទេម្ចាស់ថ្លៃលៀងបានឡើងទៅដល់លើសាលាជ័យដោយវិជ្ជនីកាន់ជាប់នឹងដៃដើម្បីនឹងចាប់ផ្ដើមសម្ដែងធរអេមាសកាស្រេចកាលណាក៏លើកគៀតថាថាថាទោះសពេចរាជធរសម្រាប់បកូនណាអ្នកគ្រួងសម្បត្តិអើយលោកអើយតែពលធរមួយម៉ាត់រៃរ៉ាប់ប្រាប់អស់សេចក្តីម៉ាត់ទី2ក៏ដូចគ្នាដែរមករហូតដល់ម៉ាត់ទី3ធរទាំង10ប្រការសម្រាប់ស្ដេចគ្រួងផែនដីសវណ្ណីទេងតល់ទៅចប់ទេវ័នក៏មកលឺសំឡេងកាលណាសង្ស័យថាពិតប្រនាងហើយអើយប៉ុន្តែមិនទាន់ហ៊ានមកជួបឡើយឲ្យគ្រប់ចប់ធោះឲ្យទៅក្សត្រថ្លៃស្បែកបើករនាំងខ្វាក់ឡើងសួរថាតើប្រនាងឈ្មោះអីនាងបានរៃរ៉ាប់ប្រាប់សេចក្តីតាំងពីនៅលើដើមជ្រៃមានយក្កណីមកវាយឲ្យងាប់អើយវណ្ណកុមារកាលណាឮថាប្រពន្ធកំសត់អើយប្រតីប្រអង្កតក់ឆ្លុតរត់ចេញពីទីកន្លែងឡើងសាលាជ័យបានឃើញមុខគ្នាកាលណាគឺផោះស្ដានឹងមហេសីកសបអបគ្នាយំលើសាលាជ័យទាំងប្រពន្ធប្ដីស្លាប់អស់ទៅនិមន្តតូចធំកំមកំឡោះអើយនាំគ្នាភ័យទាំងអស់រៀងខ្លួនចាត់តែគ្នាមួយចំនួនដោយរត់រកពេតទាំងថ្ងៃអ្នកខ្លះក៏ចូលទៅដល់គិតសុំក៏ខ្យល់ខ្លះស្រួលទៅសាយប៉ុន្តែពេលនោះគឺដល់ថ្ងៃ
សេនាដែលទេវន្តកុមារបានភៀសអាត្មាទៅនៅក្នុងព្រៃមានសេនា3ពួកដ៏មានល្បីថ្ងៃនេះនាំសួយរីមកថ្វាយព្រះអង្គខ្លាឃ្មុំមកពងយ៉ាងធំយកទឹកឃ្មុំមកថ្វាយថ្ងៃនឹងដែរអែស្ដេចស្វាសដែលជាអ្នកខ្លាំងពូកែលីមពូរាប់រួយដើមយកមកថ្វាយដែរអែកំផន់ជាពិតជាធរយៈនៅក្នុងព្រៃតែបានថ្វាយខ្លួនជាសេនាមកដោយថ្ងៃនោះទេវ័នកុមារទៅបេះផ្លែឈូកផ្លែកាចាប់ក្នុងស្រះស្រីកំផន់ពិតធាធัวទាំង4អ្នកនឹងនៅថែបឹងទាំងយប់ទាំងព្រឹកក្រំតែទេវ័នកុមារឡើងមកពីទឹកខាត់ឲ្យសម្ដែងធរវិន័យបើសម្ដែងមិនបានយើងសម្លាប់បើសម្ដែងធរបានថ្វាយខ្លួនចេតនាដូច្នេះទេវ័នកុមារបានសម្ដែងធរឲ្យពិតធាធัวស្ដាប់សពសេចក្ដីសំដែងនៅកឫធរគឺធរ5ចាំស្រេចហើយមិនបាច់ចាំរៀបរាប់ទៅទៀតឡើយសិល5គឺធរអីហៅថាកឫធរគឺសិល5ហ្នឹងសុំទូលលោកគុណម្ចាស់សាមណេរតូចតូចឲ្យដឹងគេហៅថាកឫធរហ្នឹងគឺសិល5នឹងកាន់សពថ្ងៃបាណាតិបាតាអត្តនីកាមេមុសាសុរា5ហ្នឹងកំផន់ពិតជាធัวទាំង4បានដឹងថ្វាយទាំងបឹងថ្វាយទាំងខ្លួនឯងធ្វើជាសនីអលរិះដល់ពេលយកសួយមកថ្វាយដល់បកូនណានៅស្លប់លើសាលាកំផន់ទាំង4គ្នាវភ័យស្វាអ្នកខំប្រឹងលីមពូគ្រឿងគួយស្ងោនៅដីម្នាក់បបាច់ម្នាក់បបាច់មិនមានទីអីដើមវែងលីមកដើម3ម៉ែត្រទេកំផន់ក៏បានទឹកពីស្រះស្រង់ដែលមានស័ក្តិសិទ្ធិយកមកជូតយកមកក្រិតដោយប្រគុណម្ចាស់ណាងដាក់ទឹកមកខ្លាំងរឹតឲ្យណែនណែនអើយទឹកមានមហិទ្ធិឫទ្ធិដ៏មានទានព្រះអង្គទាំងពីរដឹងស្មារតីទើបទេវ័នបានបន្ទូលថាបងដឹងថាមានយក្សាឡើងប្រាសាទជ័យតែมันអាចទាន់ចាប់ចំណុចបានទេអូនកំភៃអាឡូកំផន់ទាំង4អ្នកបានមកដល់ហើយព្រួយធ្វើអីប្រគល់លើដៃគេទៅចុះអើយម្ចាស់ហើយកំផន់កំផន់លឺហើយពិតជាធัวទាំង4អ្នកនឹងអើយទេវ័នក៏មកប្រាប់ឲ្យដឹងថាឲ្យឡើងប្រាសាទទៅចាប់យក្សនឹងតាមតែប្រតីកុំទុកឲ្យសោះសម្រាប់ចោលក៏សម្រាប់ចោះតែដោយឡែកសវណ្ណខេមរាស្រីសវណ្ណកេសរាស្រី
បានលន់ទួងវាថាកុំអោយសម្លាប់យ៉ាងដឹងអីនេះជាផលកម្មរបស់ស្រីដែលដល់ថ្ងៃមកធ្វើឲ្យស្រីជួបសេចក្តីទុក្ខអើយដោយពាក្យមហេសីស្រាលទឹកបតីជាមិនតន់អើយទៅត្រង់បន្ទូលប្រាប់កំផន់ថាឥឡូវចំណែកយក្សស្រីតាមប្រតិពួកឯងទៅចោះយើងអត់ខត់ខាងសោះអាកំផន់បួនដាក់បានឆ្នាតណៃអញអើយតែប៉ុណ្ណេះទាំងបួនអត់ថ្មអត់មានគ្រួសារផងរាល់ថ្ងៃបាយចឹងកុំសម្លាប់អីយោមីអូនស្រីនាំគ្នាធ្វើប្តីទាំង4អ្នកអើយគិតមើលគុណប្រពន្ធមួយប្តី4អូយ៉ាប់ទេដល់ក្រៃមួយដើរចេញមួយចូលមកដល់អានឹងរឿងហ្នឹងមុខទៅចលាចលតែមួយទល់មួយមិនសូវបានអីចុះមួយទប់4គិតទប់មិនម៉េចតើធ្វើឲ្យចឹងតិចពីព្រោះកាលមកសម្លាប់គេរឿងចង់បានប្តីចឹងយល់ទៅមានផ្លូវហើយឆ្អែតពេញខ្លួនមួយយប់ដល់14បើស្មរភូមិម្នាក់បីប្រមាណស្មរភូមិខ្ទេចខ្ទីហលើមាត់លែមកក្រោមអង្អើយចង់បានប្តីកំផន់ពិតជាធរយួននាងនឹងធ្វើមហេសីបតាមពេលទៅរលរាត្រីมันបានប្រមាណថ្ងៃឃើញមក8ព្រឹកឡើងក៏ខ្យល់អើយគេអើយគេមិនដឹងអ្មេចដែរយើងមិនដឹងឯស្ដេចស្វាសនស្ដេចខ្លាឃុំក្នុងពេលហ្នឹងក៏ហែហោមអមម្ចាស់ស្ត្រីនិងតេវ័នកុមារចូលទៅក្រុងសេមាបរិណស័យចូលទៅដល់នគរហើយពួកវងមន្ត្រីមានកម្មវិធីសាជាថ្មីដើម្បីធ្វើវិធីរាជាពិសេសណាក់ស្រុកបានសុខសួស្ដីរៀនណស័យសបូសបាយក្នុងសាច់រឿងនៅវែងឆ្ងាយបើចង់គម្រាបរាប់នៅច្រើនអីបន្តបន្តពីនឹងមកសូមឲ្យចាំសន្យាថា7ឆ្នាំវិលត្រឡប់ចូលទៅកោសៃបុរីបាយចឹងដល់ពេលដល់វេលាប៉ុន្តែឥឡូវប្រនាងកេសរាស្រីកំពុងតែមានផ្ទៃចង់កាត់ថ្ងៃតិចទៀតផងរាត្រីមួយត្រង់លើកហត្ថាសវណ្ណីថាបបិទ្ធម្ចាស់ព្រះស្វាមីបានដឹងច្បាស់កាលយើងឆ្លង
ចេញពីនគរមកទីនេះបានសរសេរផ្ដាំបិតាមាតាផងថា7ឆ្នាំមិនអោយរំលងគុណនឹងវិលសងគុណព្រះអង្គវិញឥឡូវគ្រប់7ឆ្នាំហើយម្ចាស់ហើយតើគិតយ៉ាងណាអើយប្រអងអើយចំណែកទេវ័នក៏បានបន្ទូលថាយើងចុះខសន្យាត្រូវធ្វើយ៉ាងណាអូនស្រីមកដល់ពេលវេលាយើងគិតនាំគ្នាទៅឲ្យទាន់ថ្ងៃដូច្នេះទេវ័នយកស្ដេចផែនដីចាត់សពនិមឺនមុខមន្ត្រីហៅប្រមូលជាងអមបរិណស័យដើម្បីធ្វើសំពៅឲ្យបាន500ព្រោះប្រអង្គិតឃើញប្រកាសម្ដងនេះផ្លូវសមុទ្រព្រោះមានពលបាត់ទៅស្មើជើងខ្លាចទៅមិនដល់ហើយព្រះអង្គគង់លើមនោមីដែលក្បាលជាសត្វសិង្ហបាត់ទៅតែពីរអ្នកនឹងវាអត់សមរម្យបើចឹងត្រូវទៅលើកក្បួននឹងហែនឹងឲ្យធំធ្វើសំពៅ500ប្រហែលវាមិនទាន់អីតើវិលតែធួតែ7វិញចោះហើយក្នុងសំពៅនីមួយនីមួយនោះដាក់ចំនួនមនុស្ស500មានប្រុសមានស្រីរៀបចំគ្រឿងអលង្ការមានគ្រឿងប្រដាប់គ្រឿងប្រដានដាប់ការយកទៅថ្វាយមេដាវ3បាននាំមកកាំងទី2យាងចុះសំពៅដែរអត់ឲ្យនៅកន្លែងហ្នឹងអីសំពៅហ្នឹងជិះទាំងមហេសីទាំងវរស្វាមីរួមជាមួយគ្នាបានឆ្លងសមុទ្រដែរធំហួងនាងមានផ្ទៃពងក៏បានគ្រប់ខែអើយលោកអើយទីរត់នៅក្នុងពោះម៉ែបានរើបំរះព្រោះដល់ថ្ងៃមិនថាសមុទ្រមិនថាព្រៃភ្នំក៏ដល់គ្រប់ហើយអត់នៅបានអីអាចទៅតែយើងចេញពីនគរបរិណស័យកលាស់ខែផ្លាយប្រពន្ធឈឺពោះអើយមានសវណ្ណីប្រាប់ប្តីថាចាប់ចុកអរាយ៉ាងធ្ងន់អើយលោកអើយមានឈ្មោះពេតក៏វាគ្រប់គ្រាន់នាំគ្នាមកតកអងអែផ្ទៃដាក់ឆ្នាំដាក់សង្កូវបុតប្រសូតនៅកដាលជលស័យមិនតាន់ដល់នគរកស័យរត់អីពាក់កដាលជលស័យខ្សាត់ថ្លៃត្រូវប្រសូតបានបុតមួយអង្គបុតនឹងប្រសូតមកបៃតាកំណត់ឲ្យឈ្មោះថាចៅសាគោសាគោគឺសមុទ្រសាគោប្រែថាទឹក
គង្គាក៏ទឹកអាទឹកបោសត្វទឹកក៏ទឹកយ៉ានេះឈ្មោះចានទៅបន្តទៅទៀតរាប់យប់រាប់ព្រឹកគិតទៅមានដល់90ថ្ងៃបានដល់ទៅទឹកដីកសៃរត់ដល់ព្រំបតុលប្រកតក៏ចតនៅក្បែរចលសៃមានអ្នកទៅឲ្យដំណឹងដឹងដល់ប្រមេតដាប្រវោ3កសៃរាជាប្រវោ3នឹងមហេសីបានដឹងដំណឹងថាកូនទាំង2នាំគ្នាវិលមកហើយមិនមានដឹងដោយគិរីកាលហើយដោយដឹងអក្សរាដែលផ្ញើសារពីក្បែរសមុទ្រសុំទោសថ្វាយបង្គំបីដាមមេដាប្រកាសបើយ៉ាងស្ដាយក៏អត់មានខឹងកូនចៅអីមានចិត្តត្រេកអរសម្បំណាស់រៀបចំក្បួននឹងហែយ៉ាងលះពលទាំងអស់មានប្រុសមានស្រីមកហែហមអមដំណើរឡើងលើគោកដើមបាច់ជីអីថែមទាំងមានកូនមួយហើយនាង3ចូលប្រាសាទជ័យមេដាបៃតាស្ដេចតអើយចំជាអឃើញកូនមកនឹកកូនពេកកំពិលឆ្នាំហើយហូរទឹកទឹកភ្នែកនឹកសំណោះអឡងអឡៃអឡោបានដឹងថាកូននឹងវិលមកប្រាសាទជ័យតាំងពីព្រះអង្គទៅថ្វាយបង្គំមេដាវ3អនសេរសីខមាសុំទោសអើយទាំងប្រមេដាទាំងប្របីដាបកូនណាអត់អាអីទេអនុញ្ញាតឲ្យកូនដែរម៉ែអូរលឹកនឹករាល់ថ្ងៃតែប្រាំងបីដាលោកមានបញ្ញាឆ្លាតឆ្លៀសវៃត្រូវរៀបតាមវិធីរាជាវិស័យសាជាថ្មីហើយបកលទឹកដីឲ្យព្រះរាជាទេវ័នកុមារហើយបានគាត់ជាគិតធ្វើភ្លាមអញ្ចឹងអត់ចង់ឲ្យកូននឹងវិលទៅណាវិញសោះឲ្យនៅនឹងចោះកុំឲ្យវាឃ្លាតពិភាក្សាទៀតអីបើអញ្ចឹងទេវ័នកុមារដែលជាពេលរៀនរស្មីនឹងអនុជបាសាអនុជធីតាឲ្យគ្រប់គ្រងចំនួនដៃដៃទៅគ្រប់គ្រងនៅនគរខាងប្រពន្ធទទួលភារៈយ៉ាងធ្ងន់ហើយសពថ្ងៃក្នុងនគរនោះក៏បានសុខសួស្តីចាប់តាំងពីថ្ងៃនឹងតទៅបន្តមកទៀតសូមជម្រាបសន្តានញាតប្រនាងសវណ្ណកេសរាបង្កើតបានបុត្រាមួយទៀត
ិនថាកូននោះខុសពីកូនសណ្ដានញាតគ្រាន់តែប្រសូតមកមានក្តាប់ធ្នូសជាប់ដៃបិតាកំណត់ឲ្យឈ្មោះថាសហសសហសពួកមានកាន់ធ្នូនឹងចេញមកសហសកុមារបែបតំណងទេវតានេះដឹងរីបានកើតមានធ្នូអញ្ចឹងឬគាត់នឹងជាចៅឥសីនៅទាំងអស់គ្នាមិនដល់យូរអីនិយាយពីចម្រើនវ័យបន្តទៅទៀតប្រគុណនើយចេះអស់ហើយទាំងសាគូកុមារសហសកុមារខាងធ្នូខាងឆ្នាគឺស្ទាត់ជំនាញនៅក្នុងនគរនោះឯងអត់មានណាមួយស្មើដៃដូច្នេះទេវណ្ណកុមារស្ដេចទ្រង់នឹកឃើញថាទេវណ្ណរាជទេវណ្ណរាជឃើញថាកូនដឹងឆ្លៀវឆ្លាតខ្លាំងពេកចេះខាងក្បាច់បាញ់តែមិនទាន់ចេះសិលបាលីបើកុំតែនៅឆ្ងាយគ្នាបន្តិចឲ្យទៅដេកតាចវូលពេចបាន6 7ថ្ងៃបើមិនចេះសិលបាលីអត់ចេះស្នេហ៍ដាក់ស្រីស្រីក៏ព្រមដែរប៉ុន្តែឆ្ងាយបន្តិចអត់ឲ្យបាកពូលពេជ្រទេឲ្យចុះនគរគេមួយទៀតកូនប្រុសទាំងពីរត្រូវតែចេះឆ្លៀតរៀនវិជ្ជាណាកូនប្រុសថ្លៃទៅនគរតកសិលាគេថាមានលោកអាចារ្យទេសាប្រមោកចូលរៀនក្រេបជាជក់វិជ្ជាមកសម្រាប់ត្រឡប់មកការពារទឹកដីទេវណ្ណរាជបានចាត់ចែងកូននោះឯងស្ដាប់បន្ទូលព្រះមាតាប្រវោបីសុខចិត្តស្ម័គ្រស្មោះអត់ប្រកាយអីព្រឹកម៉ោង8ចេញដំណើរទៅអើយថ្វាយបង្គំនមស្សការអើយមេត្តាបិតាចិត្តទីគោរពអើយបិតាមេត្តាប្រទានពរសពគ្រប់ចេះចប់ចាំត្រឡប់វិលចូលបុរីបងប្អូនអើយសាគរកុមារសហសកុមារចេញចាកទៅពីក្រុងក្រៃមានដើរកាត់ដោយដងព្រៃរំដល់ទឹកដីនគរតកសិលាអើយបានជួបនឹងគ្រូលើកដៃទាំងគូសុំសំណាក់អើយអាចារ្យទេសាប្រមោកទទួលទាំងពីរអ្នកឲ្យខំហាត់ពុតលុតរៀនបាលីបាត់ដានសាដានតដានលួងដានមហាឋានតូចអឋានធំអឋានវែងខ្លីពេលនៅជាបឋមវ័យជាវ័យកុមារលោកម្ចាស់ថ្លៃរហូតដល់វ័យដឹងពេញកំឡោះ
បានចេះចប់សពសិលវិជាការលាគ្រូអាចារ្យវិលមកវិញទាំងពីរអត់មានយានជំនេះទេចាំមនុស្សលោកមានយានជំនេះអីបើមានមានកបីមានគោអ្នកមានច្រើនរោបធមមានដំរីស្នាបើចឹងទាំងពីរបរិយកុមារត្រូវលាពីអាចារ្យវិលចូលបរិយឡងកាត់វាលតូចវាលធំព្រៃតូចព្រៃធំអស់ជាច្រើនថ្ងៃពីខែមកខែមិនទាន់ដល់ទឹកដីវែងពេញព្រៃដឹងទៅឯណាថ្ងៃនេះទាំងពីរព្រះអង្គអើយត្រង់យាងតាមជានីភ្នំរាត្រីជួបដើមជ្រៃមួយយ៉ាងធំឆ្លឹកជុំត្រុំលុបតជាដីមានទាំងផ្ទាំងថ្មដាក្រោមរុក្ខាយ៉ាងអលីងក៏ក្លិតបានចូលទៅពិនិត្យនាំគ្នាចូលក្រោមលុបជ្រៃការធ្វើដំណើរអស់កំឡុងណាស់សាគរកុមារប្រាប់អូនឲ្យច្បាស់ថាសហសោប្អូនប្រុសថ្លៃយើងដើរឆ្លងកាត់មហាសំលំបាក់គិតសម្រាក់ក្រោមដើមជ្រៃបានសម្រាក់សម្រានលក់ឡើងសន្ធិបាត់ស្មារតីទាំងពីរព្រះអង្គអើយទុកឲ្យគង់សម្រាក់តានឹងលក់អត់ដឹងខ្លួនមិនតិចទេឥឡូវថ្លែងពីមាននគរមួយទៀតដែរឈ្មោះនគរកដន់បុរីអ្នកសោយរាជនាមឈ្មោះកដន់យៈមានកូនស្រីមួយល្អដល់ឋានៈឆ្នាំនឹងទៅតែពេញវ័យຕົកតម្កល់លើប្រាសាទពួកពលសនាមាតធ្វើអាណាហ៊ានលូកជើងធ្វើអាណាលូកដៃឈ្មោះនាងសរិន្ទាទេវីអត់មានអាណាមួយល្អស្មើទេហើយគេឆ្នាំហ្នឹងអាយុ16ឆ្នាំអាហ្នឹងតាមកណាចំណាំពូដនរាជៈហោះចាងពីបរិយគោលបំណងបងប្រាថ្នាមកកំសានព្រឹក្សាបានកលាស់ថ្ងៃបោះពួយនៅលើអាកាសីស្រាប់តែអោនភ្នែកមកដីឃើញមនុស្សពីរនាក់ក្រោមដើមជ្រៃអាសរៃលួបចូលមកមើលឲ្យចិត្តក្រន្តែមកឃើញបរិយកុមារទាំងពីរកាយយ៉ាស្អាតស្អាតណាស់នៅក្នុងនគរឯងកំពុងតែខ្វះហើយកូនឯងក៏ទៅតែពេញវ័យបើចឹងយ៉ាក់មិនសងំសូតសិលសណ្ដំក្រោមដើមជ្រៃព្រះរាជកុមារត្រូវបល័យបាត់ស្មារតីទាំងពីរព្រះអង្គហេក៏ដនរាជយ៉ាក់មកដល់ថ្នមថ្នាក់ដាក់លើផ្លូវហើយសិនកូនសំឡាញ់អូកូនសំឡាញ់អូតាំងពីនៅក្នុងព្រៃ
ោះយៈនេះមានចិត្តប្រាថ្នាយកទៅប្រសាទកាលណាបានព្រះអង្គទៅហៅកូនស្រីឲ្យចូលមកសម្លឹងឆ្លាញ់មួយណារៀបឲ្យមួយនឹងនេះយៈនឹងទៅទៅជាមានចិត្តមេត្រីជាមួយនឹងមនុស្សលោកបានកើតជាមកសណ្ដំហើយពួរយកវិលទៅនគរកោដន្ធបុរីទៅដាក់លើតំណាំងដល់អដំមានទៀនបន្ទុំល្អប្រពៃទៅស្ដេចយៈទៅហៅកូនស្រីដែលមានឈ្មោះថាអសន្តិវិសសវណ្ណីដើម្បីឲ្យចូលមកមើលកំឡោះទាំងពីរអ្នកអើយបានតែមកដល់កលេចឃើញកាលណាទីដាចំជាតិមហាតលាញ់ខិតចូលជាតិហើយមានដើរចេញទ្រង់អែលទ្រង់បថាដៃតលាញ់សាគួរជាបងប្រុសព្រោះនឹងគេកំឡោះសហសរដូចជានៅខ្ចីពេញចិត្តខ្លាំងអស្ចារ្យទើបស្ដេចអោជយៈសាបែបសូត្រសិលបល័យស្រែកសណ្ដំកុមារកំពុងផ្ទុំមិនដឹងអីត្រាប់តែភ្ញាក់ឡើងដឹងស្មរតីនឹងបងត្រង់ភ័យមិនដឹងរឿងអីកលែងល្អបានកលេចទៅឃើញនាងកមុំអង្គុយរៀបចំក្បែរខ្លួនរូបរាងស្អាតដល់ចំនួនមើលទៅសាច់ឡើងសអមាត់ខ្ចីក្នុងទឹកចិត្តមហាស្រឡាញ់ទើបសួរទៅនាងវិញថាចុះខ្ញុំទាំងពីរអ្នកហេតុអីនៅសម្រាកសម្រានអាត្មាក្នុងព្រឹក្សាក្រោមដើមជ្រៃយ៉ាងបែកបានជាមនោប្រសាទជ័យពុកប្រែក្រេពុកសំឡីហេតុអ្វីខ្ញុំមកដល់នឹងអើយសរន្តាទេវីនារីកូនយ៉ាងបានទូលបញ្ជាក់រឿងរ៉ាវទាំងអស់អើយយើងដឹងហើយធម្មតាកំឡោះបកេះសុំស្រឡាញ់គេចក៏ខ្មោចអីឯងក៏ស្រឡាញ់គេមិនបាច់តាក់ទងឲ្យយូរទេឡើងញ៉ាំចំណីណៃខាងសហសកុមារនៅកតុបដតីឯលៀងសរិនទាទេវីនឹងសាគូជាប្រពន្ធប្តីនៅកតុបដតីប្របេះប្របេះគ្នាអេយ៉ាតំណរេកដឹងកាលណាថាបុត្រធីតាព្រមព្រៀងហើយអត់បាច់អញយអញាយឡើយប៉ុន្តែបងអង្គឲ្យបានយូរថ្ងៃបន្ទាន់បានរៀបអបសាយឯណាស្រាប់តែបែកការដល់រយៈមួយទៀតយៈនោះជាមានអាវុធមានទាំងឆ្លៀតចេះគ្រប់សពសិលបល័យចក្រពណ្ឌលយៈ
មានកូនប្រុសម្នាក់កាលពីនៅក្មេងខ្ចីខ្ចីថាយៈព្រះរាជាលើកូនកុំមឲ្យទៅកូនវាខំទន្លំគុំទុកយូរថ្ងៃប្រាប់តែឥឡូវលើគេថាលើទៅឲ្យមនុស្សសាដូចជាមិនគប្បីយ៉ាប៉ុនយ៉ាខឹងប្រតិថាត្រូវតែចូលវៃតដើមកូនស្រីនឹងយកឲ្យបានក៏ដំណរេចបានដឹងបើចឹងត្រូវប្រាប់កូនឲ្យច្បាស់ថាយ៉ាប៉ុនរេចយ៉ាខឹងខ្លាំងណាស់ជាស្ដេចក្រាញ់នៅនគរអញមជ្ឈមាងបូរីឥឡូវលើកតបមកសន្ធប់ច្បាំងតដើមយកកូនស្រីបើចឹងឯងជាប្តីលីយ៉ាងណាប្រប៉ាឲ្យដឹងសាគរថាម្ចាស់សូមទ្រង់ជ្រាបច្បាស់ទូលប្រាស់បង្គំដល់ទៅពីរអ្នកមិនព្រឺទេយៈព្រោះដឹងចាំងសិលបល័យប្អូនទូលបង្គំតាំងពីកើតមកមានធ្នូសរកាន់ជាប់នៅដៃបើចឹងសូមស្ដេចប្រាំងវរ៣លើកតបតុបចុងបរិយដើម្បីនឹងធ្វើសង្គ្រាមនឹងគេតដន់នគរអើយយ៉ាក់ចូលមកបើកឆាងប្រយុទ្ធទៅតបក៏ដន់រែកក៏ច្រានដល់កំណត់ទទប់ទល់គ្នានៅចុងបរិយសង្គ្រាមកាត់លាន់ភឹងឆេះជាភ្លើងចង់ជុំវិញមើលទៅសត្វយៈឲ្យពោពេញគ្រប់ជ្រុងគ្រប់ជ្រោយជើងអ្នកកាប់ជើងដវៃប៉ុន្តែចំនួនដើមសំទូលទៅចោះអត់មានប្រើក៏ភ្លើងសោះប្រើតែដាវវែងប្រើតែដាវខ្លីប្រើអំពែងប្រើស្បូកប្រើថ្មលំបងគេល្អល្អមានធ្នូមានធ្នាជាធម្មតាដូចយើងរាល់ថ្ងៃអត់មានក៏ភ្លើងបាញ់ទេបើបាញ់របស់គេតល់តែអ្នកមានសិលល្បីអានគេប្រើធ្នូជ័យបានពីឯសូបានពីឯសៃបាញ់ឲ្យកើតអីគឺវាកើតនឹងតែបើអ្នកធម្មតាអត់មានណាហ៊ឺហាអញ្ចឹងសោះសង្គ្រាមពួកយ៉ាក់ពេលនោះអាខ្លះប្រើជើងអាខ្លះប្រើដៃអាខ្លះប្រើគុនដបងអាខ្លះប្រើគុនខែលប្រើគុនដាវប្រយុទ្ធគ្នាប្រោប្រព្រងប្រព្រឹត្តពេលប្រយុទ្ធចេញទៅភ្លាតលឿងនិយាយពីលក់ជើងខោចេញក្បាច់ច្បុកបតោក្រាប់ភ្លឹកទៅដីតតអម្នាក់ភូមិមួយជើងផ្អើលទឹងជាប់គុំក្រងខ្វាយកសោមពងគ្នាដាច់អញ្ញាយឡើងប្រុសប្រុសគេប្រើដបងគេប្រើកំបិតប្រើកម្លាំងខ្លាំងរៀងរាល់ថ្ងៃអាណិតស្រីស្រីអត់ចេះក្បាច់អីគិតវាខ្វាច់គិតវាខ្ញាំមិនក្រំតែខ្វាច់ខ្ញាំប៉ុណ្ណឹងតិចលេងនំគ្នាក្តិចទៅវិញទៅមកអាខ្លះជ្រុះអាវអាខ្លះជ្រុះខោបាត់អាសពតវិញនៅសល់ខោខ្លីស្រីស្រីវ័យស្រីស្រីគ្នាឯងប្រុសប្រុសគេមានកបិតខ្លីមានដាវវែងតឹងតទែងអស់7យប់7ថ្ងៃទៅ
ប្រាំងសាគួននឹងសហស្តចេញតបមហោសាជាថ្មីឲ្យមានសង្គ្រាមត្រឹម7ថ្ងៃត្រូវតដើមយកជ័យជំនះឲ្យបានយ៉ាប៉ុនសិយៈអត់ទប់បានទេត្រូវចាញ់គេហើយមលើកដល់អើយដោយសារកុមារទាំងពីរពងបានយៈគេដឹងឋានៈដឹងចេះសិលបល័យមហាសោចាប់លើកធ្នូបាញ់ព្រួញចេញវូក៏ក្រើកផែនដីតែជប៉ុនតយៈទប់មិនបានអីលើកទ័ពប្រុសស្រីថយពីទឹកដីក៏ដន់រាជក៏ដន់នគរវិលត្រឡប់ទៅវិញអស់ហើយសង្គ្រាមនោះក៏ស្ងៀមស្ងាត់ដែរទ័ពពួកថ្មលថយទៅបាត់ក៏ដន់នគរបានសុខសួរស្ដីបានវិលត្រឡប់ចូលដំណាក់ក៏ដន់រាជជាបីដាស្ដេចយៈបានរៀបអភិសេកឲ្យគុនប្រុសស្រីសាគួរតាំងពេលនឹងមកបានប្រពន្ធភ្លេចនឹកអូភ្លេចនឹកម៉ែនៅឯនគរក៏ស្រីដោយឡែកតែសហសមិនទាន់មានមហាសីដល់ទៅយូរខែយូរថ្ងៃប្រើសម្ដីលួងលោមបងអើយអព្រាមយទីគោរពអើយរាប់ថ្ងៃរាប់យប់មិនអស់ទេអើយមិនទាន់បានភាក់ឃើញភាក់អូម៉ែព្រោះតែយើងមកច្រើនឆ្នាំក្រៃបើចឹងសុំម្ចាស់បងជូនប្អូនទៅជួបផងចាំស្ដាយវិលវិញសាជាថ្មីអងលោកហើយសាគួរហេតុតែឆ្លាញ់ប្រពន្ធពេកចេះតែលួងប្អូនដោយផ្លែកផ្លែកបន្តិចនាំទៅលេងសួនច្បារបន្តិចនាំទៅលេងព្រៃនាំទៅណេះនាំទៅណោះកុំអោយប្អូនប្រុសរលឹកនឹកមេត្តាប្រវោបីមិនមានតិចទេលោកប្រុសស្រីកំឡង3ឆ្នាំតទៅមុខអើយទើមសម្រេចថាទៅជួបមេត្តាបីតាផងដនរាជៈក៏ចង់ឃើញភក្ត្រត្រឡងសុំកូនទៅផងកុំខាត់អូវអីសុកចិត្តឲ្យទៅចោះប៉ុន្តែប្រែកាឡាជាមនុស្សទាំងអស់កុំឲ្យមនុស្សលោកឯនោះភ័យមកខាងយៈមកខាងមនុស្សព្រោះមិនសមយកគ្នាទៅប្តីប្រពន្ធសោះក៏ដូចជាគោឲ្យនឹងកបីប៉ុន្តែចំនួនដឹងសុំជំរាបឲ្យដឹងមិនថាមនុស្សមិនថាយៈមិនថាគ្រុឌមិនថានាគមិនថាទេវតាមិនថាប្រព្រំអី
បើចង់បានមនុស្សលោកធ្វើជាប្តីត្រូវប្រែកលាធ្វើមនុស្សស្រីដើម្បីអស់សំរុំជាមួយគ្នាយ៉ាក់ក៏ចឹងព្រោះចំនួននឹងសត្វអ្នកប្រែកលាឥឡូវឯនេះអស់ចំនួន3វស្សាទើបយត្រាតូននគរកសៃយោប្រមេតដា8ដាទាំង8ដាក្មេកក៏មកដែរលោកប្រុសស្រីផ្លូវឆ្ងាយណាស់ចម្ងាយឆ្លងសមុទ្រអស់ខែ3បានមកដល់ទឹកដីនគរកសៃរត់នឹងដំណឹងបានដឹងដល់ប្រមេតដាប្របីដាលោកទ្រង់ប្រដាប់ប្រដាចាំទទួលផ្លូវអើយដឹងថាបុត្រទាំងពីរបានត្រឡប់ទៅរៀបចំត្រឹមត្រូវនៅក្នុងវាំងជ័យហើយបានដឹងថាមានត្រឡងមកជាមួយផងស្ដេចពេញប្រតិសំរូតតិចហើយពីព្រោះអីរាត្រីវកាន់ដែលជ្រៅទៅហើយបានមកទទួលផ្លូវយ៉ាងត្រឹមត្រូវក៏បំណងជាមួយតន្លងទៅជប់ទៅលៀងខំប្រឹងកាន់សិល100ឆ្នាំជាងស្រាប់មកដាច់សិលធំតែរាត្រីខ្ញុំមកតន្លងមកពីឆ្ងាយអញ្ចឹងនាំគ្នាជីវងអស់កាលាយប់យកសិលទៅលាក់ខ្ទប់គ្រប់នឹងកាជើក្បែរប្រាសាទជ័យដូច្នេះស្ដេចប្រាំងបីដាប្រមេតដាត្រូវការរៀបអភិសេកសាជាថ្មីតែសាគូនឹងឪពុកក្មេកព្រមទាំងមហេសីថាត្រូវត្រឡប់វិលវៃមកក្រងទឹកដីខាងឪពុកក្មេកនឹងវិញបាននៅរួមសុខទុក្ខជាមួយគ្នាយូរដែរចំនួន3ខែក្នុងនគរហ្នឹងយំកណាសុំទូលឲ្យដឹងឥឡូវនឹងដល់ខែ3សាគូក៏ដន់រាជៈនាងសរន្ទាទេវីអត់នៅនគរកសៃរតនឹងទេត្រូវវិលទៅនគរកដន់បុរីនៅសល់តែសហស្សកុមារមិនទាន់មានគ្រួសារទេសពថ្ងៃឥឡូវទេវ័នកុមារឃើញថាកូនកំឡោះពេញវ័យប្រគល់ទឹកដីឲ្យសហស្សកុមារអើយហើយព្រះអង្គទ្រង់យាងទៅសាងភ្នួងបួងជាឥសីតបោះអើយប្រកលនគរកសៃរតនោះ
ឲ្យកូនប្រុសស្នងបុរីបាញ់មិញប្រុសរំលងតិចភ្លេចបំពេញសេចក្តីប្រមេតាដែលមាននាមថាសវណ្ណកេសរាស្រីតែកូនទាំងពីរទៅរៀនបល័យម្ចាស់ស្ត្រីបានបុត្រត្រីមួយហើយឈ្មោះថានាងសវណ្ណពភីពំងារក៏មានរូបល្អស្អាតពេលទេវ័នព្រះអង្គទ្រង់ចេញទៅបួសបាត់លោតតមកក៏ច្រើនខែថ្ងៃនៅមើលសពមុខទាំងអស់ថាឡូវបរិជ្ជកុមារដែលក្រងរេតនៅកំឡោះប៉ុន្តែឡូវចំណែកនាងសវណ្ណវភាត្រីបាទតាមយើងចំណាំអាយុ15ឆ្នាំហើយរាល់ថ្ងៃមិនបាច់ចាំទៅរកប្រពន្ធឯណាដតីផ្សំភូមិប្អូនស្រីរបស់ព្រះអង្គទៅហេដូច្នេះសហសៈសហសៈកុមារអើយត្រូវរៀបការជាមួយបងប្អូនឯងបកើតទៅយីតែបើតាមគិតទៅរឿងហ្នឹងដូចជាមិនសូវឆើតយើងក៏រះធ្វើម៉ានអីធ្វើយ៉ាងម៉េចរៀបអញ្ចឹងបានតែតកូលស្ដាច់អញ្ចឹងប្រតិគុណរបស់សំសង្ស័យចង់លើកមកជាបន្តថាដូចជាអង្គព្រះវេសន្តរមានទៅរពន្ធនៃកូនឯណៃនៃគឺរៀបចំការនាងក្រស្នានឹងបាជលាបានគ្នាជាប្ដុនប្របីបើចឹងយើងបតោសទៅទេវ័ននរេចក៏មិនកើតអីពីព្រោះស្ដេចផែនដីជាមួយចឹងគេថាបើយើងចេញពីពូជបំណំឲ្យខូចសាវតាស្ដេចបើយ៉ាងតិចបងប្អូនជាដូនមួយដែររាល់ថ្ងៃប៉ុន្តែដល់មួយចំនួនខាងក្រោយចេះតែរាលដាលពាសវាលពាសកាលពាសព្រៃក្នុងឋានៈជាស្ដេចគ្រងផែនដីទៅយកមហេសីកូនរាជបជាកូនក៏មុំស្ដេចក៏អញ្ចឹងដែរទៅឆ្លាញ់គេប្រជាជនខ្លួនវាចេះតែកាត់ប្លាយទៅបងប្អូនអញ្ចឹងយើងកុំបាច់ឆ្ងល់អីគេថាស្នេហាធ្ងន់ជាងភ្នំធំជាងមេឃពេលដេកអយល់សពឃើញតែស្រីស្រីអើយអលោក្នុងនគរទាំង3នគរបរិណសីបកលឲ្យប្អូនស្រីទេវ័នកុមារឯនគរក៏ដណ្ណរត់បានបកលដល់ស្ដេចសាគូអើយបកត្រឡប់ក្រោយវិញមកយោនគរកសៃរដ្ឋទៅលើដៃលើដៃសហសបកូណាបន្តពីប្រវោ3
ើយចឹងនគរទាំងអស់នឹងរួមសេចក្តីមាន3នគរឯណោះ3នគរនឹងតែងតាក់ទងតំណាក់តំណងគ្នាជាប់ជានិច្ចតាក់ទងនឹងវាយ៉ាងម៉េចតាមអ្នកជំនួយដតីបានសានសុខទាំងអស់គ្នានាំគ្នាការពារទៅវិញទៅមកនគរទាំង3រឿងទេវ័នកូមាដែលតាចបៃរៃរាប់គ្រប់សពសាច់ក្តីបាននៃតជុំជាតិអស់ហើយអើយបើចឹងខ្ញុំប្រកាសណាម្ចាស់លើកដៃសំពះព្រះគុណគ្រប់អង្គដែលទ្រង់មានប្រតិបំណងចង់ឲ្យបញ្ចប់រឿងទេវ័នកុមារឲ្យពិសដាកុំឲ្យយូរអីម្យ៉ាងទៀតសូមអភ័យទោសអំពីអស់លោកអ្នកស្ដាប់ឮទាំងអស់មិនហ៊ានកំ្លែងទេកុំប្រកាន់អីពីព្រោះរឿងនេះលោកដឹងច្បាស់គឺជារឿងប្រះកំពុងតែកសាងបារមីបាយចឹងបញ្ចូលពាក្យកំ្លែងច្រើនមិនបានអីខ្លាចបធននីលោកអូសដៃទៅឋានអវជ័យបាត់ទៅពេជ្រអើយបាយចឹងសូមវន្ទីបង្គំលាប្រគុណម្ចាស់ហើយបងប្អូនដែលស្ដាប់បានខ្លះក្រៃលោកបង្ហោះតណាតណីក៏សូមលាហើយសូមប្រសិទ្ធិពរជ័យទាំងអស់គ្នាទាំងបដិជ្ជគុណនឹងគង់ក្នុងក្តីហើយប្រាប់ជំរាបឲ្យបានដឹងទៅអ្នកជ្រៀងនឹងនៅសាលាផាត់វត្តប្រាសាទនាងខ្មៅខេត្តតកែវយើងរាល់ថ្ងៃឃុំលវៀងស្រុកសំរោងនេះស្រុកកំណើតរបស់ឯងផងអវលតភ្លេចតាកំពូលពេជ្រគ្មានដឹងខ្មោចអីបើចឹងបងប្អូនទាំងអស់ហើយទទួលស្ដាប់ចោះមិនថាពេលយប់ឬពេលថ្ងៃឥឡូវចប់រឿងទេវ័នកុមារហើយតាយាយសរុបសាច់ក្តីសូមលាហើយចាំពេលថ្ងៃក្រោយរឿងអីក៏ដោយកំងមកចោះអើយហើយមួយយ៉ាងទៀតផ្ដាំបងប្អូនមេញមាអ៊ីអ៊ំទាំងអស់បើចង់តាក់ទងតាកពូលពេជ្រឲ្យជ្រៀងចបៃពីព្រោះនៅវត្តប្រាសាទនាងខ្មៅខ្ញុំមានកូនចៅ7 8បើចង់ត្រូវការចង់ស្ដាប់ចបៃលៃលក់តាក់ទងជាមួយជាគ្រែកវត្តទៅនាមមានប្រនាមថាបដិជ្ជគុណចៅអតិកាភិនវុធីអើយអូមើយឬជាមួយលោកគ្រូចិនសំណាងក៏បានដែរពីព្រោះលេខតានៅជាប់ដៃឆ្នេះសូមជម្រាបលាអស់លោកទាំងអស់គ្នាដោយខ្លីៗចាំទទួលនៅពួជ័យតាជបៃសូមប្រសិទ្ធិពរជូន
នអញ្ជលីលើកដៃទាំងពីរថ្វាយបង្គំលោកអើយព្រះរតនៈទាំង3ដោតដំព្រះពុទ្ធប្រធរប្រសង់ដែលយើងទាំងអស់គ្នាគោរពរាល់ថ្ងៃព្រមទាំងទេវតាទាំងតូចទាំងធំប្រអិនប្រព្រំដែលមានឫទ្ធិមានបារមីព្រមទាំងមហិទ្ធិឫទ្ធិប្រនាងខ្មៅសពថ្ងៃសូមជួយប្រសិទ្ធីពរជ័យដល់បដិយគុណទាំងក្មេងទាំងចាស់ទាំងគ្រូអាចារ្យទាំងសាសានុសិស្សរាល់ថ្ងៃព្រមទាំងលោកតាលោកយាយសូមឲ្យមានជោគឲ្យមានជ័យទាំងអស់គ្នាផងឲ្យមានបច្ចុប្បន្នមាយុងវែងវៃបញ្ញាឆ្លៀសវៃកិច្ចការរាល់ថ្ងៃជាការតាប់បកិច្ចអើយលោកអើយសូមចងចាំជាប់ជានិច្ចមិនថាអ្នកនៅចិត្តឆ្ងាយក្តីខំប្រឹងដោះស្រាយអាជីវកម្មតាំងពីដើមឆ្នាំរហូតចុងឆ្នាំឲ្យមានជោគជ័យបើលោកប្រកបនូវការងារអ្វីអ្វីឲ្យមានជោគជ័យគ្រប់100%ហើយអើយលាហើយថ្ងៃក្រោយចាំជួបគ្នាទៀតអត់កំណត់ទេណា